ដែលបង្កើតពីបង្គោលរបស់ចំនួន 50 ប្រមាណគ្រឿងក្រាម 1 ទៅពុះ 1.7 អាយុ 72 ឆ្នាំរបស់ជនជាតិស្រែ 3 ដងជ្រះ 40 ដងចាញ់ពី 2 ដងសម្រាប់ 1 ដងដូចដែលគេតស៊ូឲ្យសម្រាប់ចំនួន 10 ដងមកពីក្រុមរបស់គ្រូត្រីគុណហើយ